កំពុងតែធ្វើមហូបសុកហ្នឹងត្រូវបានអាបៅហ្នឹងយកអាឈើហ្នឹងមកអាដៃរបស់នាងហើយក៏បានវាទៅលើនាងរដីពេលនោះកូនរបស់នាងរដីក៏បានដើរមកឃើញឪពុករបស់គេចំណែកឯនាងរដីរបស់យើងវិញត្រូវបានអាបៅយកនាងរដីហ្នឹងត្រូវយកទៅកប់ទាំងរស់តែម្ដងចំណែកអាបៅរបស់យើងវិញកំពុងតែជីកដីដើម្បីកប់នាងរដីទាំងរស់ក៏បងអាបៅក៏បានទម្លាក់នាងរដីចូលទៅក្នុងអណ្ដើកដែលគេជីកនោះដែលកប់នាងរដីរួចរាល់អាបៅក៏បានតាក់ទងទៅស្រីហើយតែមានស្រីចឹងបានសម្លាប់ប្រពន្ធខ្លួនឯងកូនរបស់នាងរដីរបស់យើងវិញមិនដឹងជួយម្ដាយបែបម៉េចមានតែអង្គុយយំចំណែកឯនាងបាវរបស់យើងវិញគេមិនខ្វល់ពីអ្វីឡើយតែតែងខ្លួនចេញទៅក្រៅដើម្បីជួបស្រីកូននាងរដីវិញខំប្រឹងរត់ដើម្បីទៅរកឲ្យគេជួយម្ដាយរបស់គេចំណែកឯនាងបាវរបស់យើងវិញកំពុងតែដប់ស្រីហើយកូនរបស់នាងរដីរបស់យើងវិញក៏បានរត់ទៅអត់គោក្រហមរបស់យើងដើម្បីប្រាប់ថាជួយម្ដាយរបស់គេផងចំណែកឯប្តីរបស់នាងរដីវិញកំពុងតែដើរ shopping ជាមួយនឹងស្រីស្នេហ៍របស់គេចំណែកឯគោក្រហមជាមួយនឹងកូនរបស់នាងរដីវិញកំពុងតែជីកយកនាងរដីនឹងចេញពីក្នុងដីដើម្បីយកនាងទៅពេទ្យចំណែកឯនាងបាវរបស់យើងវិញកំពុងតែបាក់ឡានសុកហ្នឹងត្រូវបានរទាភ្លើងនឹងកិនតែម្ដងចំណែកឯនាងរដីរបស់យើងវិញក៏បានមកដល់ពេទ្យសង្គ្រោះបន្ទាន់ឥឡូវមកមើលនាងបាវរបស់យើងហ្នឹងត្រូវបានស្លាប់ដោយសារតែរទាភ្លើងកិនកម្មពីមានប្រចាំជាតិក្រោយឯចំណែកឯនាងរដីរបស់យើងហ្នឹងក៏បានធូរស្បើយបន្ទាប់មកហ្នឹងនាងរដីកំពុងតែមើលទូរទស្សន៍ហ្នឹងឃើញប្តីរបស់គេហ្នឹងជាមួយនឹងស្រីស្នេហ៍គេត្រូវបានស្លាប់ចុងក្រោយគឺថាគោក្រហមជាមួយនឹងនាងរដីហ្នឹងរស់នៅជាមួយគ្នានឹងសុខសាន្ត